และសូមប្រកាសជូនដំណឹងដល់ញាតិញោមពុទ្ធបរិស័ទជិតឆ្ងាយទាំងអស់ឲ្យបានជ្រាបថាវត្តទូនដែលស្ថិតនៅក្នុងភូមិសង្គមថ្មីឃុំទឹកក្រហមស្រុកចុងសានខេត្តព្រះវិហារនេះមានពិធីរៀបចំបុណ្យដង្ហែសង្ក្រាន្តវត្តទូនដែលស្រុកចុងសានរបស់យើងហើយនឹងបុណ្យខួបវត្ត145ឆ្នាំកម្មវិធីបុណ្យនេះយើងនឹងប្រារព្ធធ្វើនៅថ្ងៃសៅរ៍15កើតខែចែកត្រូវនឹងថ្ងៃទី12ខែមេសាឆ្នាំ2025នៅវេលាម៉ោង 8:00 នាទីគឺយើងមានការជួបជុំគ្នាទាំងមន្ត្រីរាជការលោកគ្រូអ្នកគ្រូសាស្ត្រានុសិស្សក្រុមរបាំហើយនិងពុទ្ធបរិស័ទជិតឆ្ងាយទាំងអស់អញ្ជើញចូលរួមដើម្បីដង្ហែសង្ក្រាន្តស្រុកចុងសានវត្តទូនដែលរបស់យើងពោះទៅកាន់ទីរួមស្រុកចុងសានហើយនឹងបត់ស្ដាំពោះទៅកាន់ដើមកគីសាលាស្រុកចុងសាននិងយើងបត់ស្ដាំចូលមកកាត់ឃុំទឹកក្រហមនិងឆ្ពោះមកកាន់វត្តទូនដែលរបស់យើងដើម្បីធ្វើពិធីតាំងសង្ក្រាន្តជាផ្លូវការនៅក្នុងវត្តទូនដែលរបស់យើងនៅឆ្នាំនេះហើយពេលវេលាម៉ោង 6:00 នាទីល្ងាចថ្ងៃនេះផងដែរគឺយើងនឹងជួបជុំគ្នាសាជាថ្មីម្ដងទៀតដើម្បីនមស្ការបរតនត្រ័យថ្វាយបង្គំព្រះនិងនិមន្តព្រះសង្ឃចម្រើនព្រះបរិត្តនិងសម្ដែងពធទេសនាបន្ទាប់ពីព្រះសង្ឃអង្គធម្មកថាលោកសម្ដែងពធទេសនាចប់ក៏នឹងមានក្រុមរបាំសម្ដែងបង្ហាញទស្សនាពេលរាត្រីផងដែរលុះព្រឹកឡើងថ្ងៃអាទិត្យត្រូវនឹងថ្ងៃ1រោចខែចែកត្រូវនឹងថ្ងៃទី13ខែមេសាឆ្នាំ2025វេលាម៉ោង 7:00 នាទីប្រគេនយាគូដល់ព្រះសង្ឃហើយវេលាម៉ោង 8 កន្លះនឹងមានពិធីមួយដ៏ធំគឺនិមន្តព្រះសង្ឃ110អង្គមកពី26វត្តទូទាំងស្រុកចុងសានដើម្បីគោចរបណ្ឌបាតអាស្រ័យហេតុដូច្នេះសូមចម្រើនពរអញ្ជើញញាតិញោមទាំងជិតឆ្ងាយទាំងអស់ចូលរួមពិធីដង្ហែសង្ក្រាន្តនិងចូលរួមពិធីបុណ្យខួបវត្តដាក់បាតព្រះសង្ឃ110អង្គទាំងអស់គ្នានៅថ្ងៃទី12និងថ្ងៃទី13សូមបញ្ជាក់សារជាថ្មីម្ដងទៀតថាពិធីដង្ហែសង្ក្រាន្តគឺយើងដង្ហែនៅថ្ងៃទី12ខែមេសាវេលាម៉ោង 8 ព្រឹកឯចំណែកពិធីរាប់បាតព្រះសង្ឃបុណ្យខួបវត្ត145ឆ្នាំហ្នឹងគឺនិមន្តព្រះសង្ឃ110អង្គគឺនៅថ្ងៃទី13ខែមេសាវេលាម៉ោង 8:00 នាទីព្រឹកជួបជុំពុទ្ធបរិស័ទជិតឆ្ងាយវេលាម៉ោង 9 និងនិមន្តព្រះសង្ឃទាំង110អង្គមកពី26វត្តទូទាំងស្រុកចុងសានជួបជុំព្រះអង្គនៅក្នុងបរិវេណវត្តទូនដែរវេលាម៉ោង 9 កន្លះយើងនឹងនិមន្តព្រះសង្ឃគោចរបណ្ឌបាតចឹងសូមញាតិញោមទាំងអស់អញ្ជើញចូលរួមទាំងអស់គ្នាបងណាគឺអស្ចារ្យឆ្នាំនេះយើងបានធ្វើបុណ្យខួបវត្តរបស់យើងហើយក៏បាននិមន្តព្រះសង្ឃមកច្រើនអង្គគឺ110អង្គដើម្បីគោចរបណ្ឌបាតចឹងសូមកុំភ្លេចចូលរួមទាំងអស់គ្នាបងណានៅថ្ងៃទី12និងថ្ងៃទី13សូមអរព្រះគុណនិងអរគុណ